ពុកម៉ែបងប្អូនបងប្អូនឆ្ងល់ទេអឺបងប្អូនទិញផ្ទះឬទិញដីបាទទៅដកយកប្លង់កម្មសិទ្ធិបាទមិនមែនឈ្មោះយើងទេណាបាទឈ្មោះខុនដូសោះបាទបងប្អូនត្រូវចំណាយ750ដុល្លារបាទនេះគឺខ្ញុំបង្ហាញនេះគឺខុនដូ Vincent បាទដែលមានអាស័យដ្ឋាននៅជ្រោយចង្វានៅខាងក្បាលម៉ាស៊ីនទឹក បាទដែលក្នុងកិច្ចសន្យាដែលយើងទិញនេះគឺអត់មានបានតសេអីសោះបាទតសេពីការនៅពេលដែលយើងបងផ្ដាច់ហើយទៅដកហើយអស់លុយ750ដុល្លារទៀតអញ្ចឹងអត់ទិញទេបាទដូចយើងចាញ់បោកអញ្ចឹងបាទហើយខ្ញុំបានសួរទៅនេះអ្នកនាងចិន្តាដែលជាគេហៅថាសហការីដ៏ល្អរបស់ខុនដូនេះបាទដែលជាអ្នកធ្វើការដ៏ល្អបាទសួររកតាមេដបូលរបស់គេហ្នឹងគេអត់ប្រាប់ទេតែលេខទូរស័ព្ទគេមិនប្រាប់ផង ធ្វើដូចអង្គការសម័យមហាលោតផ្លំមហាអស្ចារ្យសួរអង្គការជានរណាគឺអត់ដឹងគេថាគេដឹងត្រឹមប៉ុណ្ណាគឺគេតាមមេគេប៉ុណ្ណឹងអញ្ចឹងទេខ្ញុំបានសួរគាត់ខ្ញុំសួរថាតើការដកប្លង់កម្មសិទ្ធិ750ដុល្លារបាទនេះបងប្អូនខ្ញុំខ្ញុំប្លង់នេះជាឧទាហរណ៍ប្លង់ដីប្លង់ផ្ទះបាទគឺដកគេអត់ដែលយកលុយទេ តែដោយឡែកគឺខុនដូហ្នឹងបាទគឺដកគេយកចំនួន750ដុល្លារហើយគឺឈ្មោះរបស់ខនម្ចាស់ខុនដូទៀតហើយបងប្អូនឈួតដល់ថ្នាក់ហ្នឹងហើយបងប្អូនបាទទៅទិញខុនដូបបែកបើថាពុនប្រថាប់ត្រាដែលរដ្ឋាភិបាលតម្រូវឲ្យបង់អាហ្នឹងយើងបង់យើងអត់ស្ដាយទេព្រោះជាកាតព្វកិច្ចពុនប្រថាប់ត្រាតែនៅក្នុងការទិញខុនដូនេះបាទអត់មានតសេតនាដាក់ថាពេលដែលអ្នកឯងទៅយកប្លង់រឹងបាទអឺត្រូវថែម750ឲ្យខ្ញុំទេព្រោះខ្ញុំចំណាយលុយបាទរត់ការសេវាពីរដ្ឋពីអីមកបបែកទៅជាឈ្មោះខ្ញុំបែកទៅជាឈ្មោះក្រុមហ៊ុនខ្លួនឯងបាទមិនទៅយកខ្លួនឯងចំណាយមកទៅទាម្ចាស់ម្ចាស់គេហៅថាអចលនទ្រព្យតាមបន្ទប់នេះបាទព្រោះខ្ញុំទិញខុនដូហ្នឹងបំណងថាបើកធ្វើកន្លែងសារព័ត៌មាន តែដោយសារតែសេដ្ឋកិច្ចបាទធ្លាក់ដប់បាទកូវីដបុកចូលទៀតធ្វើឲ្យយើងរត់លែងរួចរត់លែងរួចយើងក៏បានគេហៅថាគាត់យកការក្នុងមួយខែ1ដុល្លារអឺ100 100រៀល100ដុល្លារគឺ1%មានន័យថា78000ដុល្លារបាទបងប្អូនគិតទៅ ការប្រមាណគឺខ្ទង់780ដុល្លារក្នុងមួយខែអញ្ចឹងយើងរត់រួចយើងយកធនាគារមកគឺដើម្បីឲ្យការប្រាក់ព្រោះធនាគារការអឺ0ដូចជា10ចុចបាទចែកទៅគឺ0.88586ហើយយើងខ្ចីទៅដើម្បីយកលុយធនាគារដាក់ឲ្យគាត់គាត់ណាដាក់ឲ្យគាត់ក៏គាត់ទាពីនៃដែរគាត់ទាពីនៃប្រមាណ100ទៀតតែសុំទៅបានបានបានរួចបាទតែឥឡូវមកទៅដល់ដល់ពេលយើងថាយកប្លង់មកយើងមើលទៅប្លង់ឈ្មោះក្រុមហ៊ុនគាត់ដែរបាទប្លង់ឈ្មោះក្រុមហ៊ុនគាត់ដែរហើយយើងសួរថាយើងសុំប្លង់គាត់ថាអត់ទេអាហ្នឹងត្រូវបង់លុយ750ឥឡូវខ្ញុំសុំសួរទៅអាដាមសាយសំអាល់បាទឥឡូវខ្ញុំដាក់រូបអាដាមសាយសំអាល់ក៏ដូចជាសម្ដេចធិបតីហ៊ុនម៉ាណែតបាទទីទៀតខ្ញុំញ៉ាសារទៅសម្ដេចធិបតីក៏ដូចជាអាដាមសាយសំអាល់ឲ្យមើលពិនិត្យមើលរាល់គេហៅថាខុនដូអីទាំងអស់ព្រោះហេតុអីប្រជាជនគ្នាសบายចិត្តណានៅពេលដែលរាជរដ្ឋាភិបាលអនុគ្រោះពន្ធប្រថាប់ត្រាអ្នកទិញផ្ទះចាប់ពី70000ចុះគឺរួចពន្ធប្រថាប់ត្រានៅឆ្នាំហ្នឹងបាទហើយដល់ដល់ពេលអ្នកទិញខុនដូចាប់ពី200,000ដុល្លារចុះក៏រួចពន្ធប្រថាប់ត្រាអញ្ចឹងដើម្បីកុំឲ្យអស់លុយខ្ញុំក៏ទៅស្នើសុំព្រោះគាត់គាត់កៀងមានន័យថាក្រុមហ៊ុនគាត់នឹងជាប់ black list របស់អគ្គពន្ធដារបាទបើខ្ញុំដឹងតែជាប់អគ្គពន្ធដារខ្ញុំអត់ទិញទេនិយាយត្រង់ហ្មងបាទបងប្អូនយកលុយឲ្យគេប្រើហើយណាខុនដូជួលក៏អត់មានមនុស្សជួលហើយចូលទៅក៏ស្ងាត់ជ្រាបស្ងាត់ឆឹងបាទភ្លើងអីអត់ហ៊ានបើកទេសំចៃណាស់ហើយគ្រាន់តែសេវាទាំងទឹកទាំងភ្លើងយើងមិននៅផងណាបាទ27 5កាក់បាទគ្រាន់តែសេវាអនាម័យសេវាចដើយន្តអីសុំចុះក៏អត់ចុះដែរបាទគេអត់ខ្វល់រឿងសេដ្ឋកិច្ចកាំងកាំងគឺត្រូវតែបង់លុយតែគ្រាន់តែខុនដូវិញអាងឹតអាងឹតឆឹងបាទដើរទៅបាន sensor គេលុតភ្លើងមួយគ្រាប់មួយគ្រាប់បាទហើយបើយើងនៅឈរចាំចដើយន្តយូរខ្លាចខ្មោចមកងឹតឆឹងអញ្ចឹងថ្ងៃនេះគឺទំលាយឲ្យអស់ហើយសង្ឃឹមថាអឺប្រហែលជាម្ចាស់ខុនដូហ្នឹងបាទប្រហែលជាអាចបាទអាចនិយាយអាចចរចាព្រោះឥឡូវខ្ញុំដាក់ទៅអគ្គពន្ធដារដាក់ទៅអាដាមគង់វិបុលហើយបាទអញ្ចឹងក្រុមការងារគាត់បានពិនិត្យមើលហើយក៏ប្រាប់ថាក្រុមហ៊ុនហ្នឹងជាប់ black list បាទគឺប្រមាណជាង30 40ម៉ឺនដុល្លារនោះហើយបើទិញដឹងថាជាប់អញ្ចេះខ្ញុំអត់ទិញទេបងប្អូនបាទអញ្ចឹងបើទិញជាប់អាអាអាគេហៅអាភាពញ៉ៃញ៉ៃភាពស្មុកស្មាញ ណែបងប្អូនខ្ញុំទិញផ្ទះនៅសៀមរាបអីគឺអត់មានអីទេអស់តែពុនប្រថាប់ត្រាបាទអត់មានអញអញៃដូចរឿងហ្នឹងទេ750ច្រើនណាបងប្អូនគុណនឹងគុណនឹងគុណនឹង4000ទៅឃើញប្រមាណហើយបាទប្រមាណលានហើយបាទ47 28បាទចូលចិត្តជាងអឺប្រហែលចិត្ត3លានបាទចិត្ត3លានដុល្លារអឺ3លានរៀលបាទ2លានជាងបាទចិត្ត3លានហើយសួរថាអាហ្នឹងជាបន្ទុករបស់រដ្ឋទេខ្ញុំចង់ដឹងគាត់ថាអត់ទេនេះគឺជាការយករបស់ក្រុមហ៊ុនមកខ្ញុំថាចុះយកអញ្ចឹងតែខុសច្បាប់អត់ខ្ញុំចង់ដឹងអញ្ចឹងបាទថ្ងៃនេះគឺឲ្យខ្ញុំនឹងដាក់ទៅអាដាមសាយសំអាលសូមឲ្យអាដាមសាយសំអាលក្នុងនាមជានគរដែនដីរូបនីយកម្មបាទមើលខុនដូនឹងបាទបើអត់មើលទេអាហ្នឹងខ្ញុំ បបាក់ហើយបាទក្នុងនាមជាប្រជាពលរដ្ឋឲ្យក៏ឲ្យបងប្អូនទិញខុនដូមានការពិនិត្យមើលមែនតែនបាទមុននឹងទិញបាទខ្ញុំជាប់ជាប់នេះគឺមេរៀនណាមុននឹងទិញបងប្អូនត្រូវតែថតខុនដូហ្នឹងសួរទៅអគ្គពន្ធដារបាទថាមានជាប់នៅក្នុង black list អាចកាត់ឈ្មោះបានអត់ម៉ោងនេះកាត់អត់បានធនាគារគេគិតការខ្ញុំគឺ10%ក្នុងមួយឆ្នាំអញ្ចឹង0.8ជាងបើតែបើយើងណាយើងមានប្លង់រឹងយកឲ្យគេដាក់ឈ្មោះយើងអញ្ចឹងខាងខាងទិញអចលនទ្រព្យខាងធនាគារក៏គេសម្រួលដូចជានៅ5.6ចុចអញ្ចឹងមួយខែយើងអាចសល់ជិត200ប៉ុណ្ណឹងហើយគេមិនយល់យើងទេបាទជិត2ឆ្នាំហើយដែលខ្ញុំយកធនាគារ ABA ឲ្យគេបាទតែគេអត់យល់គេថាដឹងតែ7ហើយខ្ញុំថាឥឡូវសុំជួបលោកអុកញ៉ាអ្នកឯងតិចបាទតាមរយៈអីអ្នក receipt អីចិនដាគេថាអត់ទេមេគេអត់ឲ្យលេខគេគេអត់ឲ្យលេខបាទអញ្ចឹងទេគេធ្វើដូចខ្ញុំមើលទៅម៉ោងនេះថ្នាក់ដឹកនាំណាក៏ខ្ញុំសុំលេខបានដែរបាទនិយាយឲ្យត្រង់ហ្មងតែសម្រាប់ដាក់ខុនដូកប៉ុកលុកមួយសុំអត់បានមិនដឹងថាជាខ្សែប្រប៉ិនពហិខ្សែប៉ុណ្ណាទេបាទអញ្ចឹងថ្ងៃនេះគឺថាទម្លាយអ្វីដែលជាការដក់ក្នុងអារម្មណ៍ជាង2 3ឆ្នាំនេះបាទទិញខុនដូនេះមានអារម្មណ៍ថាខកចិត្តជាខ្លាំងព្រោះមិនតិចណា750ហើយបើទិញដំបូងនិយាយអញ្ចឹងបាទសេវាកម្មណាឡើងចដៅយន្ត27 5កាក់ក៏ខ្ញុំអត់ទិញនៅដែរបាទព្រោះយើងអត់អត់សូវបាននៅហ្មងហើយយើងសុំចុះក៏អត់ចុះហើយដល់ទៅពេលហើយសោសោចាក់បន្ទប់ក៏យកលុយទៀតបាទហើយមួយទៀតគឺអាងឹតអាងឹតស្លុបហ្មងបាទចូលទៅអាងឹតដូចរោងកុនបាទដល់យើងដើរទៅអាផ្ទះដៃផាំងផាំងបានភ្លើងវាភ្លឺហើយឈរចាំចដៅយន្តតិចគឺខ្លាចខ្មោចហ្មងបាទអញ្ចឹងវាមានរឿងហេតុច្រើនណាស់ហើយដល់ទៅពេលហើយវាវាអស់ចាត្រង់750នេះខ្ញុំអត់ដែលយល់ខ្ញុំគិតមិនដល់ខ្ញុំរៀនមិនដល់បាទយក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 ដល់ក750យកសេវាឲ្យសួរថា750ហ្នឹងជាពុនប្រថាប់ត្រាត្រូវមកឲ្យខ្ញុំដាក់ឈ្មោះខ្ញុំអត់ទេមើលទៅឈ្មោះគាត់បាទឈ្មោះក្រុមហ៊ុនអឺអីម្ចាស់បូរីហ្នឹងម្ចាស់ខុនដូហ្នឹងបាទហើយដល់តែយើងយកទៅដាក់ធនាគារគេមិនយកគេមិនយកទេហើយយកទៅបបែកប្លង់នៅអគ្គពន្ធដារគេអត់បបែកឲ្យទេដោយសារក្រុមហ៊ុនហ្នឹងជាប់ black list បាទជាប់ black list គឺជាង30 40ម៉ឺនដុល្លារណោះដែលខាងពន្ធដារគេ audit ឲ្យត្រូវបង់ហើយក៏សូមសំណូមពរពន្ធដារដែរបាទបាទពន្ធដារបើអាចឲ្យគេហៅថាមានចំណាត់ការផ្លូវច្បាប់ក៏មានទៅព្រោះកុំឲ្យប្រជាពលរដ្ឋហ្នឹងគេហៅថាផុងខ្លួនដូចខ្ញុំបាទឥឡូវធនាគារគេគេតេទារកតែប្លង់គេគាត់ថាយកយកប្លង់ឈ្មោះរបស់គាត់ទៅចាំគាត់ធ្វើលិខិតឲ្យខាងក្រុមហ៊ុនខ្ញុំថាយកធនាគារគេគេស៊ីអំបិលគេតងែនបានគេទៅយកប្លង់អឺដាក់ឈ្មោះអ្នកឯងមកបញ្ជាក់ថាខ្ញុំបានបង់ឲ្យសំខាន់គេយកគេហៅថាប្លង់នេះអចលនទ្រព្យកម្មសិទ្ធិនេះឈ្មោះរបស់ខ្ញុំណាជាមួយប្រពន្ធខ្ញុំបានគេទទួលស្គាល់គេដិតមេដៃហើយបើយក750ហើយឈ្មោះអ្នកឯងដដែលយកមកទៅអីបាទអញ្ចឹងទេឥឡូវខ្ញុំ live ពេលនេះខ្ញុំនឹងដាក់ទៅអាដាមសាយសំអាលសូមឲ្យខាងអាដាមសាយសំអាលជួយបកស្រាយថា750ហ្នឹងជាសេវាកម្មរត់បបែកប្លង់ពីពីពីរដ្ឋមកគាត់ឬក៏យ៉ាងម៉េចជាតម្រូវការរបស់គេហៅថារាជរដ្ឋាភិបាលត្រូវតែយកឬក៏មិនឬក៏ក្រុមហ៊ុនហ្នឹងគាត់សម្រេចថាគាត់រត់ប្រហែល1100បន្ទប់គាត់ជាងគឺគាត់អស់លុយច្រើនអញ្ចឹងគាត់ត្រូវតែយកអាហ្នឹងមកដោយពីមុននៃកិច្ចសន្យាអត់បានចងផងបាទអត់បានចងបាទអត់បានចងគាត់លើកមកតាមហ្នឹងតើអាហ្នឹងច្បាប់គិតយ៉ាងម៉េចព្រោះអានេះវាតាក់ទៅនឹងអចលនទ្រព្យតែតាក់ទៅនឹងអចលនទ្រព្យគឺតាក់ទៅនឹងក្រសួងដែនដីអញ្ចឹងខ្ញុំសំណូមពរក្រសួងដែនដីដូចជាខាងអគ្គពន្ធដារមានអាដាមគង់វិបុលខ្ញុំបាន chat ទៅគាត់គាត់បានឲ្យតាក់ទងជាមួយនឹងជំនួយការគាត់បាទធ្វើរឿងហ្នឹងហើយគឺខ្ញុំវានៅអានេះអា750នេះម៉ោងនេះឥឡូវបងប្អូនណាមាន100ដុល្លារបាទមាន100ដុល្លារ ណាយើងដើម្បីរាជរដ្ឋាភិបាលបកការងាយស្រួលដល់ប្រជាពលរដ្ឋក្នុងការដែលមិនជាប់ពន្ធប្រថាប់ត្រាដល់តែមិនជាប់ពន្ធប្រថាប់ត្រាទៅទៅជាប់ពន្ធអាម្ចាស់បរិយអាម្ចាស់ខុនដូបាទវាយក750ហើយបើបើថ្ងៃក្រោយហើយម៉ោងនេះ2ឆ្នាំហើយបងប្អូនដែលខ្ញុំឲ្យគេហៅថាខាងបរិយអាខាងខុនដូហ្នឹងសុំមកជាមួយប្លង់កម្មសិទ្ធិហើយបើខ្ញុំមិនមានសមត្ថភាពដឹងដល់អគ្គពន្ធដារដឹងថាក្រុមហ៊ុននឹងជាប់ជាប់កៅ black list 30 40ម៉ឺនដុល្លារម៉ោងនេះមិនដឹងថាឆ្លោយទៅមេឃឆ្លោយទៅផ្កាយទេអញ្ចឹងម៉ោងនេះអំពាវនាវដល់អតិថិជនទាំងអស់ទិញខុនដូមួយមួយទី1មើលគេហៅថាបើកភ្លើងអត់ខុនដូហ្នឹងឬក៏ងឹតឈឹងដោយរោងកុនណាពេលយប់បាទពេលថ្ងៃក៏វាងឹតដែរហើយអញ្ចឹងទី2មើលតើតើខុនដូហ្នឹងសេវាកម្មសាធារណៈរបស់គេតម្លៃប្រមាណមានខុនដូនៅពោតុងឡាសេវាកម្ម50 60ដុល្លារឃើញម្នាក់ម្នាក់បខំចិត្តលក់ខាតលក់គេគេធុញបាទដោយសារថាអស់ហ្នឹងជញ្ជក់ញើសឈាមបោះបោះបោះជាពលរដ្ឋហើយមួយទៀតតើខុនដូហ្នឹងមានជាប់ black list អត់បាទមានជាប់ black list អត់ឬក៏ណាជាប់ហើយចេះតែយើងទិញបាទជាបន្ទុកបោះបងប្អូនដូចខ្ញុំនេះបាទឥឡូវយើងគិតមើលធនាគារបើប្លង់រឹងឈ្មោះយើងណាគេយកតែ0.6អីទេថា6ចុចក្នុងមួយឆ្នាំហើយដល់តែយើងអត់គេយក10ចុចឥឡូវបងប្អូនខាត100000ដុល្លារបងប្អូនខាតបានខាតចូលប្រហែលជាអឺ2 300ដុល្លារក្នុង100000ដុល្លារហើយរយៈពេលខ្ញុំទិញតាំងពី2019 2020បងប្អូនគិតនៅ5 6ឆ្នាំតើខ្ញុំប្រហែលរៀងរៃអស់ហើយបាទសល់ខោខ្លីអាវខ្លីហ្នឹងឯងអញ្ចឹងខ្ញុំសនំពរឲ្យសនំពរទៀតដល់រាជរដ្ឋាភិបាលណាជាពិសេសខាងក្រសួងនគររូបនីយកម្មដែលមានអាដាមសាយសំអាលក៏ដូចជាអាដាមគង់វិបុលមានចំណាត់ការផ្លូវច្បាប់ទៅបើអ្នកណាមាន black list ឲ្យបិទចោលតែម្ដងទៅកុំឲ្យលក់បន្តទៀតតែលក់បន្តទៀតដូចធ្វើបាបប្រជាជនខាងក្រុមហ៊ុនគេមានខុសហើយគេអត់មានខាតទេយកលុយយើងរាល់ខែដល់ទៅពេលយើងទៅរកប្លង់រឹងអត់មានអាលីងបាទគេថាអឹងដាក់ឈ្មោះក្រុមហ៊ុនហើយអ្នកយកទៅប្រើណាប្រើជុំមិនអញ្ចឹងហើយបើចង់បានអាឈ្មោះក្រុមហ៊ុនហ្នឹង750ដុល្លារទៀតម៉ែជាម្ចាស់ហើយបាទដល់ថ្នាក់ហ្នឹងណាសម្ដេចហ៊ុនម៉ាណែតនាយករដ្ឋមន្ត្រីគាត់ខំថាឥឡូវទៅដើម្បីឲ្យចលនៈទ្របដើរស្រួលណាគាត់លើកលែងពន្ធប្រថាប់ត្រាផ្ទះពី70000ចុះគាត់ឲ្យរួចរួចពន្ធប្រថាប់ត្រាណាហើយផ្ទះដែលខុនដូចាប់ពី200,000ដុល្លារចុះក៏រួចពន្ធប្រថាប់ត្រាហើយខុនដូនេះបាទ45ការ៉េមកកប៉ុកហ្នឹងបងប្អូនខ្ញុំថាទិញធ្វើ studio សម្រាប់ធ្វើការតែដល់តែពេលហើយបងប្អូនវាសេដ្ឋកិច្ចកាំងគេហើយបើយកបងពន្ធប្រថាប់ត្រា70000នេះយ៉ាងច្រើនពន្ធប្រថាប់ត្រា3 400បាទថា500ចុះចុះតែវាជាប់អាពន្ធពន្ធនេះពន្ធមួយអុកញ៉ាម្ចាស់ម្ចាស់ខុនដូនេះវាធ្ងន់វាធ្ងន់ធ្ងរហើយសួរអាហ្នឹងអ្នកណាអ្នកយកខ្ញុំសួរបញ្ជាក់ទៅខាងអ្នកនាងចិន្តានោះបាទអ្នកធ្វើការដ៏អស្ចារ្យគាត់ថាហ្នឹងគឺខាងក្រុមហ៊ុនអ្នកយកលើកមុនខ្ញុំសួរថាតើនៅក្នុងកិច្ចសន្យានៃការទិញទិញខុនដូកាលនោះមានតសេចងអត់ផងគាត់ថាតឹមតសេឥឡូវព្រោះកាលនោះភ្លេចភ្លេចនឹកឃើញនេះវាអញ្ចឹងបងប្អូនជួយមើលជួយគិតជួយពិចារណាណាខ្ញុំខ្ញុំនឹងរកបាទទោះគេមិនអោយស្អែកក៏ខ្ញុំទៅត្រូវដកដកចេញដែរតែប្រហែលជាខ្ញុំនឹងដាក់ព័ត៌មានទៅឲ្យ live នៅមុខនឹងម្ដងបាទ live ដើម្បីសួររកហេតុផលថាព្រោះលុយវាពិបាករកណា750កូនខ្ញុំរៀនមួយឆ្នាំព្រឹកល្ងាចបាទអង់គ្លេសខ្មែរអស់តែ500ទេបាទគេជួយបាទហើយអញ្ចឹងគេជួយបញ្ចុះពីដើមគេយកច្រើនដល់គេដឹងយើងអត់គេបញ្ចុះឲ្យបានណាហើយដល់ឥឡូវយើងសុកសុកយកទៅឲ្យគេ750ហើយប្លង់ឈ្មោះគេបងប្អូនឈឺចាប់អត់បាទសួរតែរាជរដ្ឋាភិបាលដឹងអត់អត់ដឹងអានេះយកតាមឯកតោភាគីវាដូចជាថៃបិទព្រំដែនបាទចង់បិទបិទអេអត់បានទេព្រោះប្រទេសមានច្បាប់បើក្រុមហ៊ុនអ្នកឯងបានតែសេចងកាលខ្ញុំទិញក៏ខ្ញុំមិនទិញដែរហើយនេះនេះមើលប្លង់នេះប្រមាណប្លង់ប្រមាណប្លង់ដែលគេក្រុមហ៊ុនណាដែលគេយកចម្លែកតែខុនដូបាទអញ្ចឹងខ្ញុំពៀវនាវដល់បងប្អូនទី1ឲ្យមើលបើថតចង់ទិញខុនដូណាថតឲ្យសួរទៅ Facebook អគ្គពន្ធដារបើគេឆែកទៅតែខុនដូហ្នឹងมันអាចកាត់ប្លង់បានទេនៅជាប់ពន្ធប្រថាប់ត្រាឬក៏នៅជាប់ black list កុំទិញបងប្អូនប្រយ័ត្នដូចខ្ញុំបាទម៉ោងនេះឲ្យយើងទៅយក750មានលុយណាទៅយកបងប្អូនតែដើម្បីគេហៅថាតន់ឱកាសបាទតន់ឱកាសនឹងពន្ធដារគេបិទបញ្ចប់នៅឆ្នាំនេះចុងឆ្នាំអញ្ចឹងមានតែ រកគេចងបុលគេទៅយកប្លង់នឹង750ដុល្លារបងប្អូនបាទនេះគឺប្លង់ផ្ទះផ្សេងផ្សេងទេតែទិញមិនដែលគេដកដល់ថ្នាក់ហ្នឹងទេបាទហើយខ្ញុំសួរបញ្ជាក់ខ្ញុំសួរបញ្ជាក់ទៀតខ្ញុំថាអាហ្នឹងជារបស់ខាងរដ្ឋាភិបាលត្រូវឲ្យយកឬក៏ឯកជនអ្នកយកគាត់ថាខាងគាត់អ្នកសរសេរហើយយកខ្ញុំថាការពេលដែលទិញមានសរសេរអត់គាត់ថាអត់បានសរសេរហ្មងតន់នឹកឃើញឥឡូវនឹកឃើញត្រូវតែស្រង់ដើមវិញបងប្អូនគិតទៅ750គុណនឹង100បន្ទប់ប្រហែលបាទ700ចុះថា750ឬក៏700 10បន្ទប់7500 100បន្ទប់ប្រហែល7 80000ដុល្លារបាត់ហើយចាយលេងបាទអញ្ចឹងទេវាវាឈឺចាប់ត្រង់ហ្នឹងអញ្ចឹងទេខ្ញុំក៏សង្ឃឹមថាវីដេអូនេះនឹងដល់អាដាមសាយសំអាលណាហើយក៏ដូចជាអាដាមគង់វិបុលខ្ញុំនឹងបាញ់ link ជូនអាដាមសាយសំអាលនិងអាដាមគង់វិបុលបានឃើញនឹងប្រហែលជានឹងនឹងមានចំណាត់ការនៅលើរឿងនេះនឹងដោះស្រាយជូនប្រជាពលរដ្ឋក៏ខ្ញុំជាអតិថិជនដែរហ្នឹងបាទដល់ពេលរដ្ឋាភិបាលខំប្រឹងតម្លាក់ពន្ធបែរជាជាប់ជាប់ពន្ធពន្ធនេះពន្ធពន្ធគេហៅថាក្រុមនាម៉ឺនក្រុមអង្គញានេះបាទអញ្ចឹងទេវាឈឺចាប់ហ៎បាទអញ្ចឹងខ្ញុំក៏សូមពៀវនាវដល់បងប្អូនទិញខុនដូថតខុនដូហ្នឹងផ្ញើទៅអគ្គពន្ធដារបើខុនដូហ្នឹងมันអាចកាត់ឈ្មោះបានបងប្អូនកុំទិញអានេះយើងនិយាយឲ្យអស់ដើម្បីជួយបងប្អូនក្នុងការដែលទិញកុំឲ្យចាញ់បោកគេហើយសេវាកម្មអឺថែទាំមួយទៀតបើថ្លៃបងប្អូនមិនបាច់ទេទៅនៅផ្ទះល្វែងផ្ទះអីស្រួលនៅជាងបាទបើនៅបុរីភពថ្មីអីមួយខែ5រៀលបងប្អូនចតឡានបាន2 3អានោះចតឡានគឺមួយខែ30ដុល្លារ20 30ទៀតចតម៉ូតូ5 10 10រៀលទៀតគេលុយគ្រប់បែបយ៉ាងអញ្ចឹងយើងវាពិបាកនៅណាខុនដូនិយាយត្រង់ហ្មងបាទលក់បានវាលក់វាមិនចាញ់បាទជាប់5 6ឆ្នាំនេះគ្រាន់តែការប្រាក់គឺថាដល់តោនណាអញ្ចឹងទេខ្ញុំថ្ងៃនេះគឺចូលរួមប៉ុណ្ណេះសង្ឃឹមថាបងប្អូននឹងមានចំណេះដឹងក្នុងការទិញខុនដូបាទកុំឲ្យលងដូចខ្ញុំបាទ750មិនធម្មតាបងប្អូនជិត3លានរៀលបាទយើងទៅអស់លុយណាម៉ោងនេះប្រាក់ខែទៅហ៊ានមក2លានហ្នឹងបាទអញ្ចឹងក៏សូមអរគុណបាទសូមជម្រាបលាសូម share មួយផងបាទអរគុណ។